ទៅនោះដល់បងតែព្រោះបាញ់ហ្នឹងមកបងតែតែធន់មានបញ្ហាអីទៅហ៎បានជាអាសុកនេះត្រូវគេវាយដៃក្បាលហូរឈាមអញ្ចឹងគាត់ឆ្លោះគ្នាជាមួយប្រពន្ធគាត់ណាវាយគ្នាឡើងចង់ផ្អើលគេពេញរបស់ខ្ញុំនេះណាអីមានដឹងអត់ណាដឹងថាអាសុកនេះវាត្រូវប្រពន្ធវាវាយដៃក្បាលណាត្រូវដេប្រហែលជា20ទៅ30ភ្នែណោះណងឯងខ្ញុំប្រពន្ធមិនសុកនិយាយឆ្អែតណាមិញម៉េចធានាអត់ការងារធ្វើមែនគុំបកកែអាតែស្គរនឹងពេកបើស្លៀកខ្លីម្លឹងម្លឹងដូចគេស្រាតអញ្ចឹងមិនក៏មិនដាស្រាតត្មងទៅណោះហើយបើមិនចង់ធ្វើហេតុអីក៏មកផ្សារនេះស្លៀកលិចលើលិចក្រោមអញ្ចឹងណាស្លៀកលិចលើលិចក្រោមហ្នឹងក៏ដើម្បីមកតាក់មនុស្សប្រុសដែរហ៎មិនមែនឲ្យតែស្លៀកខ្លីចង់តាក់ប្រុសឯណាបងប្រឹងខំតែតាមស្គរតែបើថ្ងៃណាមួយគ្រួសារអ្នកឯងឬជាមនុស្សជាទីស្រឡាញ់របស់អ្នកឯងទៅអ្នកឯងនេះជលជលអារម្មណ៍បែបហ្នឹងភាពយន្តជីវិតរឿងតែស្គរមានផ្សាយជូនទស្សនានៅថ្ងៃអាទិត្យវេលាម៉ោង8យប់លើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube Sastra Film